សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតែតាមដានវីដេអូនេះទាំងអស់គ្នាតើលោកអ្នកកំពុងតែស្វែងរកនៅម៉ូទ័របូមទឹកទម្លាក់ក្នុងអណ្ដូងដែលមានកម្លាំងខ្លាំងបូមទឹកបានច្រើននិងមានច្រើនជម្រើសមែនទេនៅក្នុងថ្ងៃនេះដែរខ្ញុំសូមណែនាំអំពីម៉ូទ័របូមទឹកទម្លាក់ក្នុងអណ្ដូងម៉ាក Yahano ដែលជាបច្ចេកវិទ្យាអ៊ីតាលីដែលមានកម្លាំងសេះចាប់ពីកន្លះសេះទៅដល់4សេះចំពោះទំហំតួម៉ូទ័រយើងមានចាប់ពី50ស្មើនឹង2អ៊ីង60 2អ៊ីងកន្លះ75 3អ៊ីងនិង90 4អ៊ីងហើយនឹង4អ៊ីងផ្លិត150រីឯបរិមាណទឹកយើងមានចាប់ពី4ម៉ែត្រគីបក្នុង1ម៉ោងរហូតដល់66ម៉ែត្រគីបក្នុង1ម៉ោងសម្រាប់បងប្អូនដែលកំពុងតែស្វែងរកនៅម៉ូទ័របូមទឹកទម្លាក់ក្នុងអណ្ដូងទូវែងលោកអ្នកអាចជ្រើសរើសនៅម៉ូទ័របូមទឹកម៉ាក Yahano នេះបាន។ ជាពិសេសប្រើធនកម្លាំងខ្លាំងតម្លៃសមរម្យបូមទឹកបានច្រើនហើយយើងមានការធានាជូនរយៈពេល3ខែទៅលើគ្រឿងបន្លាស់និង3ឆ្នាំលើសេវាកម្មជួសជុលទូទាំង25ខេត្តក្រុង។